ឯខ្ញុំមើលខ្ញុំល្អសត្វតា100លើស្មៃខ្ញុំចាប់បានវាចឹងទៀតបាទបានវាតែបាញ់បាទបានរបាញ់ទៀតអូឯពួកឯងទៅប្រឹងណាប្រឹងចឹងលើបងមួយក៏ថាគាត់បានគាត់វាយបងដែរវាយវាយខ្ញុំនឹងចង់ផ្គុំខ្ញុំដើរចង់រុញខ្ញុំដើរកាត់ទៅតាមទៅយកម៉ូតូគេយកម៉ូតូខ្ញុំបានទៀតតែម៉ូតូគាត់បងម៉ូតូបងបានហ្នឹងម៉ូតូគេម៉ូតូអាសងសង5ឡើង14វិញទៅគេតទៅ5 14បាទបាទបងប្រាក់លេខណាប្រាក់លេខ42 43 41A 41A បាទខ្ញុំពេញនឹងខែខ្ញុំពេញងនេះខ្លះលេខបងមានការគ្រីមានការគ្រីការគ្រីខ្ញុំយកអាអាខ្ញុំទុកនៅក្នុងហ្នឹងអត់ដល់ការគ្រីបងនិយាយអូនឈ្មោះគេមានឈ្មោះតូចតូចសេងហានអាយុបានអាយុ42ឆ្នាំដាក់នៅណាខ្ញុំស្នាក់នៅបឹងជប៉ុនកន្លែងផ្ទះជួលមួយឈ្មោះឈ្មោះខ្ញុំរកកំឡាដល់ណាវិញទុកណានៅទីលានទីណាបាទមុនការថា